អ្នកញ៉ាមករធីចំណាយថវិកាជាង1លានដុល្លារជីកស្រះទឹកធំមួយសម្រាប់ប្រជាជនខ្វះខាតអាចប្រើប្រាស់ប្រចាំថ្ងៃសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបល្បឿនលឿនទៅកាន់កោះរុងសន្លឹបនិងកោះស្ដេចអ្នកញ៉ាមករធីអគ្គនាយកក្រុមហ៊ុនមករធីគ្រប់បានចំណាយថវិកាផ្ទាល់ខ្លួនប្រមាណ1លាន3សែនដុល្លារដើម្បីទិញដីនិងជីកស្រះទឹកដ៏ធំមួយសម្រាប់ឲ្យប្រជាជននិងក្រុមហ៊ុនប្រកបអាជីវកម្មនានានៅក្នុងតំបន់ចុងខាងជើងជួរភ្នំប្រះប្រៅស្ថិតនៅស្រុកសំរោងទងខេត្តកំពង់ស្ពឺដែលកំពុងខ្វះខាតទឹកអាចមានទឹកប្រើប្រាស់ប្រចាំថ្ងៃតាមការបញ្ជាក់ពីអ្នកញ៉ាមករធីស្រះទឹកនេះជាស្រះទឹកធំទី6ហើយដែលលោកនាងភរិយាបានចំណាយថវិកាផ្ទាល់ខ្លួនជីកជួរប្រជាពលរដ្ឋអ្នកញ៉ាសង្ឃឹមយ៉ាងមុតមមថាដំណោតទៅកូនចៅព្រមទាំងប្រជាជននៅរសាទទុកគេដំណើរស្រះទឹកធំធំទាំងអស់ដែលរုပ်លោកនិងភរិយាបានចំណាយថវិកាព្រមទាំងពេលវេលាអស់ជាច្រើនដើម្បីយកមកទិញដីព្រមទាំងគីស្រះទឹកទាំង6នេះ